ស្វាកុមលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិបរមីមថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទបរមីមថ្មីក្តៅមែនទែនដែលធៀបតងទៅនឹងពាកកណ្ដាលនៃវត្តនៅរាជធានីភ្នំពេញប្រកាសឆ្លង COVID-19 ឲ្យសាបន្តសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានប្រកាសមានវត្តចិត្តពាកកណ្ដាលបានរើឃើញ ការឆ្លង கோ វីដ19ប្រមុខរដ្ឋាភិបាលស្នើឲ្យមានការជោគយលសម្រាប់ការបတ်ពិធីបុណ្យសាសនាដល់ធំនេះនៃបတ်ជុំបនគណៈប្រតិការ20កុម្ភៈបានបន្តបានរីករាលដាលឆ្លងមនុស្សជា100,000នាក់និងរាប់ពាន់អ្នកត្រូវបានស្លាប់ប្រមុខរីរដ្ឋាភិបាលបានឲ្យដឹងថាត្រឹម3ថ្ងៃនៃការឆ្លងតាមទីអារាមបានកើតឡើង តើឲ្យចំនួនអ្នកឆ្លងត្រឹម400ទៅ600អ្នកបានកើនឡើងលើសពី800អ្នកនិងចំនួនស្លាប់ជាង20អ្នកក្នុងដំណាក់កាលចុងក្រោយនេះសម្ដេចក៏ទទួលស្គាល់ការទ្វេប្រទេសដែលអនុញ្ញាតឲ្យមានការរៀបចំពិធីបុណ្យសាសនាតាមទំនៀមទម្លាប់ឡើងវិញដែលនាំឲ្យករណីឆ្លងហក់ឡើងវិញជាកំហុកជាមួយគ្នានេះប្រមុខរាជរដ្ឋាភិបាលបានលើកពីចម្ងល់ដែលពលរដ្ឋ អាចចោតស៊ូការចាក់វ៉ាសាំងរួចហើយហេតុអីនៅតែឆ្លងគណៈមកទលពេលនេះពលរដ្ឋជាង12លាននាក់បានចាក់វ៉ាសាំងរួចមកហើយក្នុងចំណោមពលរដ្ឋគុលដៅ14លាននាក់សំដាញប្រមុខរដ្ឋបាថាភិបាលបានបញ្ជាក់ថាវ៉ាសាំងតែមួយមុខមិនគ្រប់គ្រាន់ទេវ៉ាសាំងគ្រាន់តែកាត់បន្ថយការឆ្លងនិងអត្រាការវិវត្តទៅរកភាពធ្ងន់ធ្ងរនិងកាត់បន្ថយការស្លាប់តែប៉ុណ្ណោះ វិធីនានានៃការសុខាភិបាលជាវិធីនានាត្រូវប្រកັນយក3កុំ3ការពារចំណុចនេះដើម្បីបារិសាសជីវិតប្រជាជនសុខភាពប្រជាជនដូច្នេះរដ្ឋាភិបាលបានបាជីវិតយើងមានឱកាសធ្វើប៉ុនធ្វើទានរាប់សពឆ្នាំតទៅមុខទៀតដោយនេះមិនងាយស្រួលសម្រាប់ការស្រាវជ្រាវចិត្តមួយសម្រាប់ការធ្វើបែបនេះឆ្នាំទៅបានស្រាវជ្រាវ បាទការផ្អាកចូលឆ្នាំម្ដងរួចហើយគណៈកាលនុមានការឆ្លងតិចតូចនឹងមិនតាន់រ eal ដាល់ដល់សហគមន៍ធ្ងន់ធ្ងរនៅឡើយទេប៉ុន្តែពេលនេះប្រភពដែលបាទគេហៅថាប្រភពដ elta ជាជំងឺដល់កាយសហហើយនិងគ្រោះថ្នាក់ជាទីបំផុតមកទល់ពេលនេះមេរោគដ elta បានវិលមកពង្រាយទូទាំងប្រទេសក្នុងនាមប្រមុខរាជរដ្ឋាភិបាលមិនអាចឈរអោបដៃ នាំអាយពលរដ្ឋស្លាប់ដោយសារការធ្វើប្រហែនោះទីប្រមុខរាជរដ្ឋាភិបាលសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋយោគយល់ការសមរេចចាត់នេះសំដេចឲ្យដឹងថាបើសិនបន្តឲ្យរៀបចំការរៀបចំពិធីបន់រហូតដល់ថ្ងៃជុំតើនឹងមានព្រះសង្ឃនិងពលរដ្ឋប៉ុន្មានទៀតនឹងឆ្លងសញ្ញាសួរបញ្ហាមិនមែនបញ្ហាក្នុងបាទទីអារាមទី តៃការរិច្រិយដាលការฉลองពីទីអារាមទៅផ្ទះសម្បែងដោយសារបុរដ្ឋត្រូវធ្វើបន់នាំឲ្យជំងឺនេះរិច្រិយដាលដល់ជន្នបတ်នាំពីផ្ទះមួយបាទទៅផ្ទះមួយនាំពីផ្ទះទៅទីអារាមនិងពីអារាមមកផ្ទះវិញសម្តេចដតូចក៏បានបញ្ជាពីការសម្រេចจัดប ත් ពិធីបន់ជុំបន់ទាំងយុគប៉ុន្តែអញ្ញាធម៌នឹងបន្តរៀបចំចង្ហាន់ឬទេអយៈវត្ថុប្រគេនព្រះសង្ឃ ហើយពលរដ្ឋក៏អាច scan print ធ្វើបំតាមផ្ទះដើម្បីរួមគ្នាក្នុងស្ថានភាពដ៏គ្រោះថ្នាក់បាទនៅពេលនេះអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីបានប្រកាសឲ្យថាវត្តនៅរាជធានីភ្នំពេញមានចំនួន151វត្តបាទពាក់កណ្ដាលគឺស្មើនឹងបាទអឺគេហៅថា75ទៅ80វត្តទៅឲ្យបានឆ្លង COVID-19 អ៊ីចឹងប្របាកហើយប្រិមត្តបាពិបាកនៅក្នុងការគ្រប់គ្រងតែម្ដងអញ្ចឹងហើយបានជាសម្ដេចនាយជូហ៊ុនសែនលើកដៃសម្ពះប្រជាពលរដ្ឋបាសុំអភ័យទោសចំពោះការបាបတ်ពិធីបន់ជុំបន់តែដើម្បីប្រជាជនដូចគ្នាតើតោងទៅនឹងអត្ថបទព័ត៌មានប្រិមត្តក៏មាននៅប៉ុណ្ណាដែរជាចុងក្រោយ admin standard សូមជម្រាបលាបាទ